អីអព្រាអាអញចង់បានប្រពន្ធដល់ហើយតែម៉ែអញអត់ឲ្យអញយកប្រពន្ធទេអាហើយមិនបានគាត់ឲ្យឯងយកប្រពន្ធចឹងណាអេគាត់ថាអញអត់ទាន់ចេះរកស៊ីអីផងហើយយកកូនគេមកចាំគេមិនរស់អូនិយាយអញ្ចឹងម្ដាយរបស់ឯងខុសពីម្ដាយអញហើយបើម្ដាយអញវិញបង្ខំឲ្យអញយកប្រពន្ធណាកែវដែលអញអត់ចង់បានទេវើយណែអញមានចំណិតមួយឯងបកគាត់ថាឯងចង់សម្លាប់ខ្លួនទៅគាត់ទៅនឹងប្រពន្ធឲ្យឯងហើយជុំយៈក្ដងឆែមកែបឆាធ្វើអញ្ចឹងបានទៀតហើយចុះបើគាត់ចាប់បានទៅគាត់នឹងធ្វើបាបអញយ៉ាងណាទៅអានេះអញមិនដឹងទេចង់ឲ្យគាត់ដឹងទៅអីបើឯងមិននិយាយអញមិននិយាយគាត់មិនដឹងចុះអើនិយាយអញ្ចឹងសម្រាប់ធ្វើតាមឯងម្ដងមើល